Minasan konnichiwa. Suesday ne tngahknie. Ela yeung chuop phneasah che tmei ne knong merien tmei muoy tiet hauy keu ka seksaa ampi vechakor. Buemponi soy te Bankyo Shimatsu. Haey ne knong merien ti muoy ni keu khnyom leuk yok vechakor muoy sday ampi tarak, robieb prae prah tarak nang attanay. Ta ke prae baeb mach. Engcheng ela yeung chuop chmuoy nang merien phor yeung tae mdang tae, ya Bankyo Hajime Masho. ជាមកវបតវបណកតបោកនរណានីណីដែរអញ្ចឹងនៅក្នុងទម្រងវិជ្ជកមួយនេះគឺអត្តន័យរបស់វាគឺយើងបកប្រែថាប្រសិនបើប្រសិនបើមិនហើយរបៀបប្រើប្រាស់របស់វាហ្នឹងគឺជាទូទៅគឺគេប្រើដើម្បីធ្វើការឧបមាឬក៏លើកយកជាចំណុចអ្វីមួយដែលគេហៅថា វាអាចទៅរួចឬក៏វាមិនអាចទៅរួចអ៊ីចឹងទៅឬក៏ជាលក្ខណៈបែបការសម័យសម័យនៅក្នុងលក្ខខណ្ឌឯមួយអ៊ីចឹងទៅថាយើងពិតជាគិតទៅបែបហ្នឹងមែនណាដើម្បីតបទៅនឹងប្រយោគកតួយខាងក្រោយហើយចំណែកមួយស៊ីកន្លែងនេះបើសិនបើយើងចង់ដាក់ក៏ដាក់ទៅបើសិនបើយើងអត់ចង់ដាក់ក៏បានដែរព្រោះអត្ថន័យរបស់វាគឺនៅតែដដែលទេគ្រាន់តែថាបើសិនបើយើងដាក់ទៅវាលក្ខណៈថាមានអារម្មណ៍មួយថាវាដូចជាសង្កត់នៅក្នុងអត្ថន័យនៃប្រយោគមួយហ្នឹងអ៊ីចឹងណាតោះ អញ្ចឹងឥឡូវយើងជួបជាមួយនឹងរ៉េប៊ឺននៅក្នុងដំណរងវិជ្ជកនឹងទាំងអស់គ្នាអ៊ីឈីもしお金があたら新しい車を買いたいですもちどもしお金があたら新しい車を買いたいですអញ្ចឹងあたらも2 Arimas あたបូកនឹងរ៉ាទៅជាあたらមានន័យថាប្រសិនបើមានណាប្រសិនបើមាន តោ loser, um kind of right. ះឥឡូវយើងចូលទៅមើលអត្តន័យប្រយោគពេញអ្នកគគឺប្រសិនបើមានលុយខ្ញុំចង់ទិញឡានថ្មីប្រសិនបើមានលុយខ្ញុំចង់ទិញឡានថ្មីណាតោះឥឡូវយើងចូលទៅមើលឧទាហរណ៍មួយប្រយោគទៀតគឺអាមេហ្គាហ្វូតារ៉ាសាកាអូស៊ីម៉ាសេនមូចីរ៉ូអាមេហ្គាហ្វូតារ៉ាសាកាអូស៊ីម៉ាសេនអញ្ចឹងនៅក្នុងប្រយោគមួយនេះគឺហ្វូតារ៉ា ហ្វុតារាគឺមកពីពាក្យហ្វូរីម៉ាសហ្វុតតាបូកនឹងរៈហ្វុតារៈដែលមានអត្ថន័យថាធ្លាក់ឬក៏ភ្លៀងធ្លាក់ហ្នឹងអញ្ចឹងចូលទៅក្នុងប្រយោគវិកលនេះគឺមានន័យថាប្រសិនបើធ្លាក់ណ៎តោះឥឡូវយើងចូលមើលអត្ថន័យក្នុងប្រយោគពេញទាំងអស់គ្នាគឺប្រសិនបើមេឃភ្លៀងណ៎ឬក៏ប្រសិនបើភ្លៀងធ្លាក់ក៏បានដែរអត់អីទេខ្ញុំអត់លេងបាល់ទាត់ទេប្រសិនបើមេឃភ្លៀងខ្ញុំអត់លេងបាល់ទាត់ទេ แหน่អត់លេងបាតតទេឥឡូវយើងចូលទៅមើលឧទាហរណ៍ជាលក្ខណៈបែបប៉តិសាស្ត្រវិញតែម្ដងអឺស៊ូគីសានแหน่មូស៊ីអូខាណេកាតារីណាកាតារ៉ាតូមូដាជីនីការីម៉ាស់មូជីដូមូស៊ីអូខាណេកាតារីណាកាតារ៉ាតូមូដាជីនីការីម៉ាស់អញ្ចឹងតារីណាកាតារ៉ាមកពីពាក្យថារីម៉ាសេងแหน่ដែលជាអតីតកាល បំបៃតជានៃខេសិនគឺថារីណៃលុបអ៊ីបូកនឹងកតតដើម្បីបដូរវាទៅជាតម្រងអតីតកាលបូកនឹងរណែទៅជាថារីណកតតរថារីម៉ាសមានន័យថាគ្រុបក្រွាន់អញ្ចឹងថារីណកតតរមានន័យថាប្រសិនបាមិនគ្រុបក្រွាន់ណែអញ្ចឹងឯនៅក្នុងឥឡូវយើងចូលទៅមើលប្រយោគពេញទាំងអស់គ្នាតែម្ដងទៅអតន័យរបស់វាគឺប្រសិនបាអត់មានណែប្រសិនបាអត់មានលុយគ្រប់ទេខ្ញុំនឹងខ្ចីមិត្តភ័ក្ដិណែ percent បើអត yes. so, ់មានលុយគ្រប់ខ្ញុំនឹងខ្ជិលមត់ភាក់ណាតោះឥឡូវយើងចូលទៅមើលឧទាហរណ៍មួយទៀតគឺយង imiga wakaranakattara sensei ni kiitenai mochilo imiga wakaranakattara sensei ni kiitenai អញ្ចឹងនៅក្នុងឯ wakaranakattara នេះវិញគឺមកពី wakari masen តែជៀសន័យខេ wakaranai ដើម្បីបានអតីតកាលរបស់វាគឺយើងលុប i បុកនឹង katta ណេះតម្រងវិជ្ជាការវាយើងបូករកមួយទៀតមកមានន័យថាប្រសិនបើមិនបាកាណ័យគឺមិនយល់ប្រសិនបើមិនយល់ណេះតោះឥឡូវយើងទៅមើលអត្ថន័យប្រយោគពេញទាំងអស់គ្នាគឺប្រសិនបើមិនយល់អត្ថន័យសូមសួរគ្រូប្រសិនបើមិនយល់អត្ថន័យសូមសួរគ្រូណេះអញ្ចឹងខាងនេះគឺជារបៀបប្រើ verb តរៈនិង verb នកតរៈជាមួយនឹងឧទាហរណ៍ណេះ ឥឡូវយើងចូលទៅដល់ចំណុចវិជកថ្មីមួយទៀតគឺនេះបងមូស៊ីគុណនាមអ៊ីណែអញ្ចឹងយើងគុណនាមអ៊ីយើងលុបអ៊ីចោលបូកនឹងកតៈបើវាបដិសេធវិញគឺលុបអ៊ីបូកនឹងគឺណកតៈហើយបូកនឹងរៈចំណែកឯអត្តន័យរបស់វាគឺដូចនេះមានន័យថាប្រសិនបាប្រសិនបាមិនហើយរបៀបប្រាស្រ័យវាគឺដូចវិជកដំបូងអញ្ចឹងគ្រាន់តែយើងប្រាស្រ័យខុសឋានៈពាក្យ ឯវិជ្ជកទី1របស់យើងគឺធ្នាក់ពាក្យរបស់វាជាកិរិយាស័ព្ទចំណែកឯវិជ្ជកដែលយើងកំពុងតែរៀននេះធ្នាក់ពាក្យរបស់វាជាគុណនាមអ៊ីណាប៉ុន្តែមុននឹងចូលទៅដល់ឧទាហរណ៍របស់វាគឺយើងមានការសម្គាល់មួយដែលអ្នកនរគ្នាត្រូវចំណាំគឺករណីលើកលែងរេ гай គឺអ៊ីពាក្យថាអ៊ីមានន័យថាល្អប៉ុន្តែនៅពេលដែលយើងបដូរវា តែជាតម្រងខាងលើនេះគឺយើងអរប្រាអិកតរៈឬក៏អិកខនកតរៈទេគឺយើងបដូរវាទៅជាយុកតរៈនិងមួយទៀតយុខនកតរៈណែយុខនកតរៈចម្ពោះពាក្យផ្សេងទៀតគឺយើងដាក់ធម្មតាណែអញ្ចឹងចម្ពោះពាក្យអ៊ីនេះមួយគឺយើងត្រូវតែប្រយ័ត្នដោយសារតែវាជាករណីលើកលែងណែបោះឥឡូវយើងចូលទៅមើលឧទាហរណ៍ទាំងអស់គ្នារេបឹងអ៊ីឈិម៉ូស៊ីអាចកតរៈ エアコンをつけてもいいです。もう一度もし暑いからエアコンをつけてもいいです。ជឹងអាចកたらមកពីអាចសុយកដៅបដូរទៅជាអាចកតាបុកនឹងរ៉ាមានន័យថាប្រសិនបើកដៅតោះឥឡូវយើងចូលមើលអត្តន័យប្រយោគពេញទាំងអស់គ្នាគឺប្រសិនបើកដៅអាចបើកម៉ាស៊ីនត្រជាក់ក៏បានប្រសិនបើកដៅ អាចបើក machine ត្រជាក់ក៏បានណាអញ្ចឹង atsukataru ប្រសិនបើក្តៅតោះឥឡូវយើងចូលទៅដល់ប្រយោគមួយទៀតសិគីនេះបង tengikiga jokataru issho ni sanpo shimasho moshi do tengikiga jokataru issho ni sanpo shimasho អញ្ចឹង jokataru នេះជាករណីលើកលែងព្រោះយើងមកពី e មានន័យថាល្អតែជា jokataru ប្រសិនបើល្អណា តោះឥឡូវយើងចូលមើលអត្ថន័យពេញទាំងអស់គ្នាគឺប្រសិនបើអាកាសទីលល្អទៅដើរលេងទាំងអស់គ្នាណាប្រសិនបើអាកាសទីលល្អទៅដើរលេងទាំងអស់គ្នាឥឡូវយើងចូលទៅមើលប្រយោគឧទាហរណ៍ដែលប្រើទម្រង់បដិសេធវិញម្ដងគឺសានមូស៊ីអូស៊ីគូណាកាតារតាបេណាគូទេ மோ អ៊ីទេស្យូមូជីដូមូស៊ីអូស៊ីគូ おいしいくなかったら食べなくてもいいですよអញ្ចឹងおいしいくなかったらមកពីពីおいしくないណែおいしいくなかったមានន័យថាមិនឆ្ងាញ់អញ្ចឹងបូកនឹងរៈមួយទៀតប្រសិនបើមិនឆ្ងាញ់ណែតោះឥឡូវយើងមើលអត្ថន័យប្រយោគពេញទាំងអស់គ្នាគឺប្រសិនបើមិនឆ្ងាញ់ទេមិនបាច់ញ៉ាំក៏បានដែរណែប្រសិនបើមិនឆ្ងាញ់ទេមិនបាច់ញ៉ាំក៏បានដែរណែឬក៏ញ៉ាំរបស់អីផ្សេងទៅណែ អញ្ចឹងឥឡូវយើងចូលមើលមួយប្រយោគទៀតគឺយង Isogashikunakattara zehi asobini kite kudasai Mochido Isogashikunakattara zehi asobini kite kudasai ណ៎អញ្ចឹង Isogashikunakatta មានន័យថាມັນរវល់ມັນរវល់ណ៎បូកនឹងរៈប្រសិនបើມັນរវល់អញ្ចឹងឥឡូវយើងចូលទៅមើលអត្ថន័យពេញទាំងអស់គ្នាគឺ ប្រសិនបើមិនរវល់ទេសូមមកលេងកំខានណាប្រសិនបើមិនរវល់ទេសូមមកលេងកំខានណាតោះឥឡូវយើងឯបញ្ចាប់នៅវិជ្ជកមួយទៀតហើយឥឡូវយើងចូលទៅដល់តម្រងវិជ្ជកថ្មីមួយទៀតគឺសានមូស៊ីគុនណេនណាក់ណាក់គីយូស៊ីនាមមេស៊ីដាតាប៊ូនណងរ៉ាណាក់គីយូស៊ី មេស៊ីយានកតរねយានកតរចឹងនៅក្នុងតម្រងនេះផងដែរគឺអត្តន័យរបស់វាដូចគ្នាដដែលទេគឺមានន័យថាប្រសិនបាលនិងប្រសិនបាមិនគ្រាន់តែថានៅក្នុងនឹងគឺយើងបដូរឋានៈពាក្យវាដើម្បីជិះការប្រើប្រាស់ប្រសិនបាលបដូរទៅតាមការប្រើប្រាស់ឋានៈពាក្យនេះមួយនេះមួយទេគឺយើង ប្រើវាទៅគឺអត់ត្រូវទេដោយសារតែការធ្នាក់ពាកនីមួយនីមួយរបស់វានឹងគឺខុសគ្នាទៅតាមរបៀបបំបែករបស់ធ្នាក់ពាករបស់វាផ្ទាល់តែម្ដងតោះឥឡូវយើងដើម្បីឲ្យកាន់តែច្បាស់យើងចូលទៅមើលឧទាហរណ៍ទាំងអស់គ្នាគឺ ਇচি もし暇だったら手伝ってくださいもちどもし暇だったら手伝ってください ចឹងហិមៈមានន័យថាទំនេបោកនឹងអឺហិមៈដាតៈបោកនឹងរៈគឺប្រសិនបាទំនេចឹងឥឡូវយើងមើលអត្តន័យនៃប្រយោគពេញទាំងអស់គ្នាគឺប្រសិនបាទំនេសូមជួយផងប្រសិនបាទំនេសូមជួយផងជួយកិច្ចការងារឬក៏ជួយអីផ្សេងទៅតាមអឺភាពបន្ទាន់ឬក៏ការចាំបាច់អីចឹងទៅណាតោះឥឡូវយើងចូលមើលមួយប្រយោគទៀតគឺនេះអាមេដាតរៈចាមានីណូបូរីមសេង muchido amedatarajamani noborimasen. ចឹង amedata គឺ phliang ណេះបោកនឹងរៈប្រសិនបើ phliang ។ចឹងអត្តន័យនៃប្រយោគពេញរបស់វាគឺប្រសិនបើមេឃ phliang មិនឡើងភ្នំទេ។ប្រសិនបើមេឃ phliang មិនឡើងភ្នំទេណេះ។ឥឡូវយើងឯបានប្រើពាក្យប៉ុនជាមួយនឹងតម្រងស្របហើយយើងចូលទៅមើលប្រយោគឧទាហរណ៍ជាតម្រងបដិសេធវិញម្ដងគឺសាន もし大切数じゃなかったら捨ててくださいもしもし大切数じゃなかったら捨ててくださいចឹងតៃសិសយាណកតាគឺមានន័យថាមិនសំខាន់ចឹងបោកនឹងរកមានន័យថាប្រសិនបើមិនសំខាន់ណាស់ចឹងអត្តន័យនៃប្រយោគពេញរបស់វាគឺប្រសិនបើមិនសំខាន់ទេសូមបោះចោលទៅប្រសិនបើមិនសំខាន់ទេសូមបោះចោលទៅណា អញ្ច for ឹងឯកសារណ <kur punblade> ាស <wi> ់ដ <flooritud> ែលមិនចាំបាច់ទេយើងបោះចោលជាដើមចឹងទៅណាតោះឥឡូវយើងចូលមើលមួយប្រយោគទៀតគឺយំបាន Skinna uta janakatara tano uta o utatte kudasai mochi do Skinna uta janakatara tano uta o utatte kudasai ណា uta janakatara មានន័យថាมันແມ່ນចម្រៀងអញ្ចឹង uta vije thnak piachaneam tai sesu che thnak piachie kunaneam ណា ចឹងរបៀបបំពេចនៅក្នុងតម្រងមួយហ្នឹងគឺដូចគ្នាណ៎ចឹងតៃអឺសមីម៉ាសែអឺតៃយ៉ាណាកតាបងនឹងរកប្រសិនបាមិនមែនជាចំរៀងណ៎ប្រសិនបាមិនមែនជាចំរៀងតោះឥឡូវយើងចូលមើលអត្ថន័យប្រយោគពេញទាំងអស់គ្នាគឺប្រសិនបាប្រសិនបាមិនមែនចំរៀងដែលចូលចិត្តទេសូមច្រៀងបបផ្សេងមក ព្រសិនបើមិនមែនចម្រៀងដែលចូលចិត្តទេសូមជ្រៀងបတ်ផ្សេងមកណាអញ្ចឹងយើងចូលចាត់បတ်អីជ្រៀងបတ်ហ្នឹងទៅណាព្រសិនបើយើងចង់ជ្រៀងបတ်អីយើងជ្រៀងបတ်ហ្នឹងទៅតោះឥឡូវយើងចូលទៅដល់តម្រងវិជ្ជកថ្មីមួយទៀតគឺយមប ang យមប ang ពេលនេះគឺមានតែ verb តបកនឹងរៈទេ모시ក៏អត់មានដែរ verb ណកតក៏អត់មានដែរណាអញ្ចឹងនៅក្នុងយមប ang នេះ វិជ្ជកយើងបានគឺខុសទៅនឹងវិជ្ជកអ៊ីឈីបាងវិជ្ជកទី1ដែលយើងបានរៀនអំបញ្ញមិញពីព្រោះទី1អត្តន័យរបស់វាគឺបកប្រែថានៅពេលបកប្រែថានៅពេលចំណែកឯរបៀបប្រាស្រ័យរបស់វាវិញគឺយើងនិយាយអំពីពេលវេលាមួយដែលវានឹងកើតឬក៏សកម្មភាពអ្វីមួយដែលវានឹងកើតឡើងនាពេលអនាគតណាឧទាហរណ៍យើងកំពុងរៀនណា ច <S preach science> ឹងពេលវេលាដែលកំពុងកាដែលកាលឡើងនៅអាណาคនៅថ្ងៃពេលនៅក្នុងថ្ងៃអនាគតគឺម៉ោងដែលចាប់ការរៀនជាដើមមកអញ្ចឹងទៅឬក៏យើងកំពុងតែនៅក្មេងអញ្ចឹងនៅថ្ងៃអនាគតគឺយើងនឹងធំអីអញ្ចឹងទៅអញ្ចឹងគឺគេនិយាយអំពីប្រភេទនៃលក្ខណៈសកម្មភាពបែបហ្នឹងណាសកម្មភាពដែលវានឹងកាលឡើងនៅក្នុងថ្ងៃអនាគតអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់បន្ថែមទៀតឥឡូវយើងចូលមើលឧទាហរណ៍ទាំងអស់គ្នាតោះ いちじくぎょうが終わったら坂をします。もう一度じくぎょうが終わったら坂をします。ちゃん終わったបងនឹងរកណែនៅពេលដែលបញ្ចប់ម៉ោងរៀនណែនៅពេលដែលបញ្ចប់ម៉ោងរៀនតោះឥឡូវយើងមើលអត្ថន័យពេញទាំងអស់គ្នាគឺនៅពេលដែលចប់ម៉ោងរៀនខ្ញុំលែងបាក់តាត់អញ្ចឹងបច្ចុប្បន្នគឺយើងកំពុងរៀនឬក៏យើង មុនចូលរៀនណាមុនចូលរៀនប៉ុន្តែអ្វីដែលចង់សំដៅគឺពេលវេលាមួយដែលកាត់នៅថ្ងៃអនាគតគឺម៉ោងរៀនបញ្ចប់ពេលហ្នឹងគឺយើងធ្វើអីបន្តទៀតអញ្ចឹងតើណាដោយក្នុងប្រយោគនេះវិញពេលម៉ោងរៀនចប់យើងទៅលេងបាឬក៏ខ្ញុំទៅលេងបាត ወት អីយ៉ាងទៅណាតោះឥឡូវយើងចូលមើលប្រយោគមួយទៀតគឺនេះបាំង Dai gaku o soshigyo shitara Nihon de hatarakitai desu Mochi do Dai gaku o sotsugyō shitara Nihon de hatarakitai desu. Sotsugyō shitara. មានន័យថាបញ្ចប់ការសិក្សាបូកនឹងរ៉ាមានន័យថានៅពេលបញ្ចប់ការសិក្សាណែនៅពេលបញ្ចប់ការសិក្សា Dai gaku o sotsugyō shitara បញ្ចប់ការសិក្សាពីសាកលវិទ្យាល័យតោះឥឡូវយើងមើលអត្តន័យពេញរបស់វាទីសិនតើនៅពេលបញ្ចប់ការសិក្សាខ្ញុំ ចង់ទៅធ្វើការនៅប្រទេសជប៉ុនណានៅពេលដែលបំចັບការសិក្សាខ្ញុំចង់ទៅធ្វើការនៅប្រទេសជប៉ុនអញ្ចឹងគឺជាពេលវេលាមួយដែលដែលវានឹងកាលឡើងនៅថ្ងៃអនាគតណាចំពោះសកម្មភាពមួយនឹងអញ្ចឹងនៅពេលដែលរៀនចាប់គឺចង់ទៅធ្វើការនៅប្រទេសជប៉ុនហើយមីណាសាំងឯវិជ្ជករដែលយើងជួបគ្នានៅក្នុងពេលហ្នឹងគឺមានត្រឹមតែប៉ុណ្្នឹងទេអរគុណច្រើនដែលបានតាមដានទស្សនាវីដេអូនេះពីដំបូងដល់ចប់ហើយអឺកុំភ្លេចជួយចុច Subscribe នឹងដាក់រូបគណ្ដឹងដើម្បីទៅទស្សនាវីដេអូមេរៀនថ្មីៗរឡរជាច្រើនបន្តទៀតはいミナさんありがとうございましたまたね